នៅទៀតមិនយូរ ព្រះធាតុទាំងអស់ហោះមកគុលពោ ទេជោរំលាយរលត់ពុទ្ធសាស 7 គឺថ្ងៃជោគជ័យពុទ្ធា គ្រប់ព្រះភគវីឈ្នះមាបានត្រាស់ នាំមកនៅសុខវិសេសខ្លាំងណាស់ គ្រប់អង្គទ្រង់ត្រាស់ព្រះធម៌ទេសនា វិសាខនមីថ្ងៃប្របីពេទ្យ យើងខ្ញុំមានចិត្តនឹងថឹងជ្រះថ្លា វន្តាសំពះអង្គព្រះសាស្តា សូត្រធัวថ្វាយផ្កាបូជាប្រទីប សូមអនុមោទនា សូមអនុមោទនាថ្ងៃវិសាខបូជា សូមឲ្យបានជាបច្ច័យឃើញច្បាស់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នា សាធុ។ ប្រាក់ទេសនាបាន300ដុល្លារគាត់ណា ហ៎ បាន300 បាន310ហ៎ ហើយម៉ែចង់ធ្វើបុណ្យបន្តទៅទៀតណា។ មកលើកនេះ តាំងពីថ្ងៃមករហូតមកដល់ថ្ងៃហ្នឹង សំដែងធัวហើយ ហើយចូលបុណ្យផ្សេងផ្សេងហ្នឹងបានជាង6000ដុល្លារហើយ សរុបងាកវិញហ្នឹង មកឆ្នាំទៅវិញបានជាង10000 ធ្វើបុណ្យណា ធ្វើបុណ្យអស់ទៅវិញហ្នឹងហើយ ឆ្នាំនេះទៅធ្វើបុណ្យបានជាង6000ណា។ ឥឡូវកណាគង់ស្ដាប់ធម៌3អង្គណា ខ្ញុំណាសូមទុកដាក់ក្នុងដៃវិជ្ជារបស់កណាក្នុងមួយអង្គ50ដុល្លារ ទាំងសូមអនុគ្រោះទទួលប្រើប្រាស់បច្ច័យ4 ហើយនឹងសល់ប្រមាណចូលបុណ្យវិសាខបូជាជាមួយញាតិញោមនឹង សូមអនុមោទនាណា។ សួរថាម៉េច? សួរថាក្នុងផ្ទះយើងនឹងអត់តន់កើតកាឡាទេ នៅយើងដាក់ថ្នាំមុនហ្នឹងហើយ ហ្នឹងអត់អីទេណា ណា យើងគ្រាន់តែមានគំនិតថាកុំឲ្យសត្វវាចូលមក អត់អីទៅ យើងធ្វើលបងផ្ទះយើងការពារកុំឲ្យចោលចូលមានបាបអីហ្នឹងហើយ។ ខ្លះដាក់ហើយវាមកស៊ីបង កាលនោះអត់ទៅមក ទៅដាក់ហើយក៏វាមកស៊ី ដល់វាមកស៊ីនងខ្លះហើយបង ហ្នឹងហើយ យើងវាដល់ប្រយ័ត្នប្រយែងផ្លូវចិត្តណា អាហ្នឹងណា ដល់ប្រយ័ត្នប្រយែងផ្លូវចិត្តណា បើយើងដាក់សំណាញ់ដាក់អីអីការពារអញ្ចឹងទៅអត់អីទេ ប៉ុន្តែវានៅលើផ្លូវចិត្ត ដូចជាយើងលេបថ្នាំព្រូនអីចឹងណា លេបទៅវាងាប់ ប៉ុន្តែយើងតាំងចិត្តថាយើងព្យាបាលរោគ ប៉ុន្តែដល់ផ្លូវចិត្តហ្នឹងពិសេសណាស់ យើងតាំងចិត្តថាព្យាបាលរោគ មិនគ្រាន់តែយើងដាក់មួយ យើងតាំងចិត្តថាព្យាបាលរោគមួយទៀត យើងដាក់ទម្លាក់ទម្លាក់ចេញអញ្ចឹងណា អត់អីទេ។ បើតាំងចិត្តថាដាក់ឲ្យវាងាប់ អាហ្នឹងងាប់មែនហើយ សត្វតើហ្នឹង ហ្នឹងហើយ ហ្នឹងហើយ ហ្នឹងយើងយើងគិតពិចារណាអញ្ចឹងហើយ យើងដឹងទៀតតែវាធ្លាក់ពីខ្លួនយើងមកវាងាប់ហើយណា ប៉ុន្តែមិនមែនជាបាណាតិបាទេ ដូចពេទ្យជីវកោមារផតព្យាបាលព្រះរាជាអញ្ចឹង ព្រះរាជាឈឺក្បាលឈឺ មានតកៅនៅនៅនឹងនឹងណាសៃស័កណាសិរសាលោកហ្នឹងមានតង្កូវ ព្រះរាជាប្របាទពំពិសា ពេទ្យជីវកោមារផតដាប់ដាប់រលាក្បាលណា ខ្លាំងណាស់ពេទ្យហ្នឹង ដាប់យកតង្កូវហ្នឹងចេញណា ដាប់ទៅហើយឆ្អើមិនទៅ តង្កូវហ្នឹងវាធ្លាក់មក តែធ្លាក់មកវាងាប់ហើយ វាមិនមែនរស់អី វាធ្លាក់មកវាងាប់ហើយ ប៉ុន្តែលោកគ្រាន់តែយកដង្កូវចេញ ហើយដង្កូវហ្នឹងទៅណាទៅទៅ នេះគ្រាន់តែព្យាបាលរោគតែប៉ុណ្ណោះ នឹងអត់ដាច់សាលេ ឃើញទេ? ព្រោះលោកជាអរិយបុគ្គល យើងដឹងហើយ មិនមែនសម្រាប់សត្វទេ ជីវកោមារផតហ្នឹងពេទ្យពិសេសសម័យព្រះអង្គហ្នឹង។ ដល់អកុសលចិត្តប្រមាណដួងដែលអាចបណ្ដាលឲ្យវិរិយច្រឡំកម្មបត្តិ 10 អកុសលចិត្តប្រមាណដួងដែលអាចឲ្យកន្លងកម្មបត្តិ10 មានប្រមាណដួងណា ទាំង12ហ៎ណា ទាំង12ដួង ឬក៏មានលើកលែងដែរ មាន10ដួង ហ្នឹងហើយយើងគិតមើលដោយប្រមាណដួងមានមានមាន10ដួងហ៎ឥឡូវយើងគិតគិតឡើងគិតមកត្រួសមើលតាបាណាតិបាតមានមូលប៉ុន្មានបាណាតិបាតមានមូល3ហើយមានមូល2ឃើញទេទោសៈនិងមោហៈបើវាជាទោសៈនិងមោហៈទៅនៅក្នុងចិត្តណាចិត្តណាដឹកតែអកុសលហើយប៉ុន្តែអកុសលចិត្តណាទោសៈមូលចិត្ត2ដួងណាហេតុបើយើងហេតុថាទោសៈនិងមោហៈមិនមែននៅក្នុងមោហៈមូលចិត្តទេព្រោះមោហៈមូលចិត្តមានហេតុតែមួយទេអញ្ចឹងណាមោហៈមូលចិត្តមានហេតុតែមួយទេគឺមោហៈហេតុអត់មានទោសៈហេតុក្នុងហ្នឹងទេកាលណានិយាយថាទោសៈនិងមោហៈគឺពិតជានៅក្នុងទោសៈមូលចិត្តពីរឃើញទេណាអតនីទានដាច់ដោយហេតុប៉ុន្មានដាច់ដោយហេតុ3ឃើញទេលោភៈទោសៈមោហៈអញ្ចឹងនៅក្នុងចិត្តប៉ុន្មានដួងចិត្ត10ដួងមែនទេលួចដោយឲ្យគេវិនិច្ឆ័យមិនលួចដើម្បីយើងនិយាយច្រើនដងហើយណាហ្នឹងណាធុញឲ្យដឹងនិយាយច្រើនដងអញ្ចឹងហ្នឹងហើយលួចឲ្យគេវិនិច្ឆ័យដោយទោសៈនិងមោហៈអត់ដែលចោលមោហៈមួយទេកម្មបត្តិហ្នឹងប៉ុន្តែមោហៈតែឯងហ្នឹងធ្វើឲ្យអត់កើតទេអញ្ចឹងណាហ្នឹងហើយលួចឲ្យគេវិនិច្ឆ័យដុតរបស់គេចោលអីចឹងទៅអាហ្នឹងដោយទោសៈនិងមោហៈបើទោសៈនិងមោហៈបើចិត្តចិត្តអីទោសមូលចិត្តពីរដួងឃើញទេហើយបើលួចដើម្បីបានខ្លួនឯងមកដោយជាប់ចម្ពាក់លោភៈនិងមោហៈលោភៈនិងមោហៈចិត្តមួយដួង8ដួងលោភៈមូលចិត្ត8ដួងហ្នឹងមានហេតុពីរលោភៈហេតុនិងមោហៈហេតុហ្នឹងកាមេដោយចិត្តដោយហេតុប៉ុន្មានហេតុពីរលោភៈហ្នឹងលោភៈហ្នឹងមោហៈហ្នឹងអញ្ចឹងលោភៈមូលចិត្ត8ដួងណាហើយមុសាដោយហេតុ3លោភៈទោសៈមោហៈប៉ុន្តែកើតម្ដងហេតុមានតែ2ឯងបើលោភៈនិងមោហៈកើតនៅក្នុងលោភមូលចិត្ត8ហ្នឹងក៏សឹកកុហកលេងហ្នឹងកុហកលេងអញ្ចឹងទៅសបាយកុហកកូនក្មេងលេងមកសមាទានមុសាវាទាវេរមណីសិក្ខាបទាំងសមាទិយាមិទៅវិញមកចាំមកផ្ទះដៃបាច់បាច់លោដៃមកអត់យល់សោះដាច់សិលបដ ாய் កុហកអីហ្នឹងក៏មានទ្វាមែនកុហកទ្វាមែនទ្វាពីរកាយទ្វានិងវិជ័យទ្វាហ្នឹងកាយទ្វាវិជ័យទ្វាណែកុហកដោយកាយទ្វាដូចផ្ទះដៃឲ្យចង់ឲ្យស្អីទៅកូនក្មេងហហហហលោដៃមកអត់ឲ្យសោះកុហកគ្នាមួយបាត់ណែហ្នឹងដោយផ្លូវកាយហ្នឹងហើយបិឆោតអាហ្នឹងបិឆោតឯកុហកហ្នឹងដូចគ្នាណែណែហ្នឹងហើយហ្នឹងហើយកុហកដោយវិចារហ្នឹងវាតាក់ទងនឹងនិយាយទៅហើយបើកុហកឲ្យគេវិនិច្ឆ័យអាហ្នឹងដោយទោសមូលចិត្តពីរដួងបើទោសមូលចិត្តពីរដួងហេតុពីរឃើញទេចឹងហ៎ហ្នឹងហើយដូច្នេះទៅលើទៀតក៏ដោយហេតុពីរពីរពីរទាំងអស់ហ្នឹងឯងហ្នឹងហើយសុរាដោយហេតុពីរលោភៈនិងមោហៈអញ្ចឹងលោភមូលចិត្ត8ដួងហើយបិសនាញុះញង់ដោយហេតុ3ញុះញង់ឲ្យគេវិនិច្ឆ័យដោយហេតុ2ទោសៈនិងមោហៈហើយបើញុះញង់អែបអបនៅឲ្យគេភ្លេចនោះមកឲ្យមកស្រឡាញ់អញអញ្ចឹងមកអាហ្នឹងដោយលោភៈណាលោភៈហេតុនិងមោហៈហេតុអញ្ចឹងបើចិត្តវាជាចិត្តមួយដួង8ដួងអរសវិតដាច់ដោយហេតុប្រមាណនិយាយអាក្រក់ដាច់ដោយហេតុប្រមាណហេតុ2ទោសៈនិងមោហៈបើទោសៈនិងមោហៈបើនិយាយពីចិត្តគឺទោសមូលចិត្តពីរដួងហ្នឹងនិយាយអាក្រក់សម្ភបលាបៈដោយហេតុ3ណាហេតុ3បើហេតុ3ចិត្ត10ហ្នឹងដូចចិត្តធ្លាប់ប្រាប់ហើយណាតែហេតុ3ចិត្ត10និយាយនិយាយរឿងរៀមគេអីចឹងទៅនិយាយដល់រឿងយៈដល់រឿងយៈខឹងយៈ ចាប់នាងសីតាខឹងយៈហ្នឹងតោសមូលចិត្តពីរដួងអហើយអញ្ចឹងទៅគេរៀបរាប់ពីនាងសីតាហ្នឹងល្អអញ្ចេះចេះដូចស្រឡាញ់នាងហ្នឹងចូលចិត្តនាងហ្នឹងលោភៈ8ដួងណាមួយមែនទេណាហើយដល់និយាយពីហនុមានក៏ផ្លុកកំប្លែងសើចសើចដោយលោភៈមូលចិត្ត8ដួងហ្នឹងហើយមើលតួកំប្លែងហ្នឹងសើចចិត្តអីអាហ្នឹងឥឡូវសួរបើមិនលោភៈទេសើចមិនកើតមិនមហាកុសលទេណាហាហាហ្នឹងហ្នឹងណាចឹងទៅទៀតអស់ណាអស់កាយកម្មវិច័យកម្មណាអភិជាអភិជាដោយហេតុពីរមោហៈនិងលោភៈដោយលោភមូលចិត្ត8ដួងហ្នឹងអភិជាសម្លឹងរំពៃចង់បានរបស់គេហ្នឹងណាហើយព្យាបាទៈនឹងដោយតោសមូលចិត្តណាតោសមូលចិត្តហ្នឹងតោសមូលចិត្តអញ្ចឹងបើតោសមូលចិត្តវាហេតុពីរតោសៈនិងមោហៈហើយមិច្ឆាទិដ្ឋិមិច្ឆាទិដ្ឋិដោយនៅក្នុងលោភមូលចិត្ត8ដួងដូច្នេះចិត្តដែលនាំឲ្យដាច់កាមបទ10មាន10ដួងណា10ដួងមោហៈមូលចិត្តមិនជាហេតុឲ្យដាច់ណាកាមបទទេប៉ុន្តែនៅក្នុងទាំងពីរហ្នឹងវិជ្ជកិច្ឆាវិជ្ជកិច្ឆាហ្នឹងសង្ស័យនៅក្នុងគុណពុទ្ធពធប្រសង្ឃវាមិនជាហេតុដោយចំពោះប៉ុន្តែមេចង្រៃធំដែរណាធំដែរអាចឲ្យធ្លាក់នរកបានខ្លាំងដែរណាប៉ុន្តែចិត្តដែលមិនឲ្យធ្លាក់ទៅកាន់អបាយភូមិដោយមិនដៃបដិសន្ធិមានតែមួយឯងគឺមោហៈឧទ្ធច្ចៈសម្បយុទ្ធណាគ្រាន់តែល្វើល្វាយទៅមិនអាចសម្រេចកម្មណាមួយបានទេណាគ្រាន់ល្វើល្វាយចឹងទៅមិនដឹងស្ដាប់ធម៌ទៅល្វើល្វាយនឹកទៅណាចឹងទៅប៉ុន្តែវិជ្ជកិច្ឆានេះដែលកើតក្នុងមោហៈមូលចិត្តដួងទី1នេះវាមិនជាហេតុដោយចំពោះឲ្យដាច់កម្មបត្តិប៉ុន្តែជាបច្ច័យណាកាលណាមិនជឿកម្មមិនច្បាស់ក្នុងពុទ្ធធ្វើកម្មឯណាធ្វើកម្មឯធ្វើណាសង្ស័យមិនជឿអាហ្នឹងប្រមាទវាទៅជាប្រមាទពុទ្ធហ្នឹងសង្ស័យតែចេះទេសង្ស័យតែគ្រឹះក្រន់តែនិយាយឲ្យតែមានឲ្យមនុស្សធ្វើល្អទៅទេអីចឹងណាហ្នឹងអាការគិតអញ្ចឹងជាបាបដ៏ធ្ងន់ព្រោះមិនបានដឹងរឿងពិតខ្មាស់និងអ៊ីសាខ្មាស់ហ្នឹងវាមានពីរមួយខ្មាស់បាបណាអាមួយខ្មាស់គេអាខ្មាស់គេហ្នឹងមិនមែនជាហិរិទេណាខ្មាស់គេហ្នឹងខ្មាស់ដោយតោសមូលចិត្តណាបៀបថាធ្វើអាក្រក់អញ្ចឹងទៅដូចខ្មាស់ដល់អង្គុយក្នុងចំណោមនេះស្រាប់តែផោមលឺអីចឹងទៅហើយខ្មាស់អៀនអាអៀនពេលហ្នឹងតោសមូលចិត្តណាអៀនហ្នឹងអៀនរបៀបអញ្ចឹងអៀនជាតោសមូលចិត្តណាឬក៏ប្រវត្តិខ្លួនឯងមិនល្អហើយចង់នឹកទៅដូចអៀនគេដល់អាអៀនហ្នឹងដោយតោសមូលចិត្តទេឃើញទេណាថាតែមានទោសហើយណាចឹងហើយបានយើងត្រូវណាណាឲ្យដឹងថាក្នុងបុថុជនយើងហ្នឹងមានតែពីរចំណែកទេគឺកុសលនិងអកុសលបើនៅក្នុងកុសលរួចពីកុសលអត់នៅក្នុងកុសលទេគឺអកុសលនឹងឯងអត់មានកិរិយាអីនៅកិរិយាគ្រាន់តែឲ្យចិត្តកើតទេតែជីវិតធម្មតានៃព្រះអរហន្តជាកិរិយាអត់មានទេណាចឹងបានយើងអត់រៀនទៅជួនកាលថាខ្ញុំអត់មានខុសអីទេកើតមកមិនបាច់ទៅជំរះអីទៀតទេបាបក៏អត់មានបុណ្យក៏អត់មានហ្នឹងគឺជាមិច្ឆាទិដ្ឋិណាគឺមកហុបមោហៈអវិជ្ជាដែលមិនដឹងរឿងពិតនោះតែជីវិតរស់នៅក្នុងអីឬជីវិតរស់ថ្ងៃរស់នៅក្នុងកុសលនិងអកុសលនឹងឯងសម្លឹងមើលគ្នាមើលទៅដោយស្រឡាញ់ភ្លេចខ្លួនលោភៈឃើញទៅដូចមិនពេញចិត្តមើលទៅតោសៈបើមានមេត្តាអាហ្នឹងគឺមហាកុសលឃើញទេហ្នឹងហើយយើងគិតមើលណាមិនថាយើងចង់រត់គេចទៅណាទេឬកងថាគេចរួចពិតប្រកបឲ្យដឹងរៀនទៅឲ្យដឹងអញ្ចឹងឲ្យបានយើងល្អផ្ដើមល្អពីហ្នឹងទៅណាឲ្យដឹងថាជីវិតហ្នឹងរស់នៅក្នុងអីកុំឲ្យគិតថាខ្លួនឯងនៅក្រន់ប្រមាទបដ ாய் ហេខ្ញុំហ្នឹងស្ដាប់ធម៌ដូចច្រើនហើយសមាទានសិលហ្នឹងដូចយូរហើយកុំតាន់អាលអីណាមិនតាន់អាលអីបើមិនតាន់ឃើញសម្ផស្សនៃព្រះនិព្វានទេមកពីវាខ្វះកន្លះដូចទឹកកន្លះក្អមហ្នឹងឯងណាណាអ៊ីសាក៏នៅក្នុងតោសៈ ណាចំណែនកំណាញ់អឺមើលណាវាអកុសលចេតសិក14 4មានគ្រប់អកុសលចិត្តទាំងអស់ចំណែនគេហ្នឹងវាមិនមែនតែមានតែធัวចំណែនមួយវាមានមោហោអហិរិកាំងអដោតបាំងឧទ្ធចាំងវាមានមោហៈអវិជ្ជាផងការមិនខ្មាស់បាផងការមិនខ្លាចបាផងការរវើរវាយផងណាឧទ្ធចាំងមាននៅក្នុងហ្នឹងផងណាក្នុងលោភៈក៏មានអា4ហ្នឹងក្នុងទោសៈក៏មានអា4ហ្នឹងអាហ្នឹងគេហៅថាសព្ពាកុសលាយោគីចេតសិកគឺចេតសិក4ហ្នឹងនៅគ្រប់អកុសលចិត្តទាំង12ណាសព្ពាកុសលាណាយោគីសព្ពាសពួចមួស្រាចេតសិកណាប្រែតែចេតសិកដែលកើតគ្រប់អកុសលចិត្តទាំង12ដួងអឺនឹង4 4នឹងគ្រប់ទាំង12ដួងមានទាំងអស់ហើយដល់ទៅដល់អីដល់ទៅលោតិកៈ3ណាគឺលោភោលោភោទិដ្ឋិមេណោណាលោភោទិដ្ឋិមេណោលោភោហ្នឹងគឺជាប់ចម្ពាក់ទិដ្ឋិការយល់ខុសគ្រប់ប្រការទាំងអស់ហើយមានអ្នកគឺការលើកខ្លួនតម្កើងខ្លួនហើយហ្នឹងកើតតែនៅក្នុងលោកមូលចិត្ត8ដួងអញ្ចឹងណា8ដួងហ្នឹងហើយ8ដួងហ្នឹងក៏មានអា4មិនហ្នឹងដែរណាអញ្ចឹង7ហើយចំពោះចិត្តណាដែលជាអសង្ខាសសង្ខារិកៈវាមានថៃនឹងមិត្តធាំងទៀតណាថៃនឹងមិត្តធាំងកើតក្នុងចិត្តណាដែលមានកម្លាំងខ្សោយអញ្ចឹងអកុសលសុទ្ធកើតក្នុងលោកមូលចិត្តហ្នឹងវាមានមោចតុកៈ4លោតិកៈ3ថៃតុកៈ2មែន4និង3 7 7 2 9 9និង13ណាហ្នឹងហ្នឹងសរុបអកុសលចេតសិកហ្នឹងហើយដល់ទៅតោចតុកៈ4មិនកើតក្នុងលោកមូលចិត្ត8ទេយើងចែកគ្នាឲ្យដាច់អញ្ចឹងណាតោចតុកៈ4គឺតោសោអ៊ីសាមច្ឆរិយ៉ាងកុកកចាំងណែអាហ្នឹងកើតទៅក្នុងតោសមូលចិត្ត2ណា4ហ្នឹងបូកជាមួយនឹងអាមោចតុកៈ4បាញ់នោះអាសព្ពាកុសលាយោគីចេតសិកហ្នឹង4ហ្នឹង4និង4 8ណា8និង2 10 10និង13មិន13ទេមែនមែនទេមែនទេដកបៃតៈមួយក្នុងអញ្ញសមាណាណាបៃតៈអត់មានទេដូច្នេះអកុសលចេតសិកសុទ្ធ10នៅក្នុងតោសមូលចិត្ត2ណាប៉ុន្តែវាអត់កើតជាមួយគ្នាទេពេលណាចំណែនមច្ឆរិយៈអត់មានទេនឹងវាផ្លាស់ប្ដូរគ្នាពេលណាកំណាញ់អ៊ីសាអត់មានទេណាពេលណាក្តៅកាហាយអាពីរទៀតក៏អត់មានដែរវាកើតផ្លាស់ប្ដូរគ្នាហ្នឹងនឹងញាតិញោមពីរោះណាស្ដាប់ពធមែនមែនអញ្ចឹងដែលអង្គធัวសុទ្ធសុទ្ធតែព្រះអង្គលើកឡើងអញ្ចឹងទៅយើងស្ដាប់ទៅយើងជ្រះថ្លាសទ្ធាមមួននៅពេលដែលស្ដាប់ធัวអញ្ចឹងណាហើយដល់ទៅមោចតុកៈអស់ហើយណាថៃតុកៈ2និយាយឲ្យមិញគឺកើតតែនៅក្នុងចិត្តណាដែលជាសសង្ខារិកៈចិត្តដែលខ្សោយហ្នឹងហើយហើយដល់ទៅវិជ្ជកិច្ឆាវិជ្ជកិច្ឆាកើតតែក្នុងមោហមូលចិត្តដួងទី1អញ្ចឹងមោវិជ្ជកិច្ឆាហ្នឹងបូកជាមួយនឹងមោចតុកៈ4វាត្រូវជា5ហ្នឹងសុទ្ធដែលជាអកុសលក្នុងមោហៈហ្នឹងហើយដល់ទៅក្នុងដួងទី2អកុសលចេតសិកសុទ្ធមានតែ4ទេដួងទី5អកុសលចេតសិកសុទ្ធមាន5ហើយទី1ដល់ដួងទី2មានតែ4ដកវិជ្ជកិច្ឆាចេញណាព្រោះឧទ្ធច្ចៈប្រកបដោយឧទ្ធច្ចៈអឧទ្ធច្ចៈហ្នឹងក៏មានក្នុងមោចតកៈ4ហ្នឹងហើយមោហៈហេរកាំងនៅតតាំងឧទ្ធច្ចៈហ្នឹងហ្នឹងអីមិនក៏បែកដល់ហ្នឹងណាមិនក៏បែកដល់ហ្នឹងណាណាអូរឿងកម្មបត្តិមិនហ្នឹងហ្នឹងហើយហ្នឹងហ្នឹងចឹងណាទាំងអស់ណាសំណួរអស់ហើយហើយថ្ងៃនេះយើងត្រូវប្រារព្ធធ្វើពិសាខបូជាណារសានេះតពីព្រឹកមិញណាថ្ងៃអបោសតសិលផងញាតិញោមភាសាបោសតបានប្រហែលអ្នកណាបានប្រហែលអ្នកបោសតថ្ងៃហ្នឹងហ៎ ណែសល់ប្រហែល10នាទីបញ្ចប់កសែតតាមពិតថ្ងៃហ្នឹងជាថ្ងៃពិសេសពុទ្ធបរិស័ទយើងអាចក្លាហានដើម្បីរក្សាឧបោសថណាឧបោសថនឹងល្អណាស់យើងមិនបានរក្សារហូតក៏ដោយណាញាតិញោមរៀនដំបូងណារៀនរក្សាឧបោសថដំបូងមិនបានរក្សារាល់ថ្ងៃសិលប៉ុន្តែយើងនឹកឃើញថាថ្ងៃវិសាខនេះមួយថ្ងៃមាឃនេះមួយថ្ងៃអាសាឍបូជានេះ3អាហ្នឹងថ្ងៃនេះពិសេសពិសេសអ្នកសិល5ក៏គួរតែរក្សាឧបោសថសិលហ្នឹងណាមួយឆ្នាំ3ដងមិនទៅស្អីប្រហែលទៅទេមែនទេណាហើយពិបាកដែរនេះពិបាកទេមិនអត់ទេជួនកាលមកពីខ្លាចដូចជារឿងខ្លាចថាវាខ្ពស់ពេកសិលហ្នឹងអីចឹងណាមិនមែនថាធ្វើមិនកើតទេប៉ុណ្ណឹងហើយបញ្ហាចំពោះមុខគឺបាយល្ងាចចឹងតែមកណាតាមពិតមានស្អីស្មារហូតរាល់ថ្ងៃនឹងរាល់ភ្លេចបាយល្ងាចហ្នឹងទៅទៀតហើយមានស្អីមើលមានទៅអត់ជាងញាតិញោមណាអត់បាយល្ងាចហ្នឹងណាណាហ្នឹងព្រោះវាមានទិសដៅរបស់វាការរក្សាសិលហ្នឹងតាំងពីសិល5ជាដើមទៅញាតិញោមមិនមែនគ្រាន់តែថាចឹងទៅដូចជាទិសដៅនៃការមានសិល5ជួនកាលយើងមិនបានពិចារណាឲ្យដិតដល់យើងគិតថាសិលហ្នឹងដូចជាធម្មតាណាសិលហ្នឹងដូចជាមិនធ្វើឲ្យមនុស្សហ្នឹងវាល្អណាស់ទៅទេប៉ុន្តែតាមពិតទិសដៅសិលវាមិនមែនត្រឹមតែមិនសម្លាប់មិនមែនថាកុំតែអញកាន់សិលទេមិនមែនចឹងទេណាដូចឧទាហរណ៍ថាឃើញកលាតមួយរៀបបាញ់ថ្នាំដាក់វាកុំតែអញកាន់សិលទេមិនមែនក្នុងចិត្តអញ្ចឹងទេណាបង្កើនមេត្តាទៅទៀតណាព្រោះគូនឹងសិលហ្នឹងវាមានកល្យាណធម៌កល្យាណធម៌5សិល5ហ្នឹងវាយើងនិយាយធ្លាប់មានពាក្យថាសិលធម៌វាមកពីសិលបានវាមានធម៌ឃើញទេមានសិលបានទៅជាមានធម៌យើងធ្លាប់និយាយពាក្យហ្នឹងប៉ុន្តែពាក្យហ្នឹងវាបង្កប់ន័យអញ្ចឹងមិនសម្លាប់វានាំឲ្យមានមេត្តាធម៌ឃើញទេបើអត់មេត្តាសម្លាប់ហ៎ជឿគេថាតំពើថ្វាយខ្លួនដើម្បីទៅណាហ្នឹងយើងគ្រាន់តែធ្វើទៅប៉ុន្តែថាឡើងជូនដំណើរទៅមិនទៅលោកចឹងអូជូនដំណើរសិលហ្នឹងអាហ្នឹងគ្រាន់តែដីកាលោកដាស់តឿនយើងដូចជាថាចិត្តដល់ថ្ងៃសិលហ្នឹងកុំដេករហូតដល់ថ្ងៃរះដូចថាព្រឹកមិញយប់មិញណាប្រុងព្រៀបងើបតាំងពីម៉ោង4ម៉ោង5អីចឹងទៅថ្វាយបង្គំរហូតដល់មើលអរុណរះក៏កំណត់សិលទៅណាយើងងើបមុនថ្ងៃរះហ្នឹងមកត្រៀមចាំទទួលសិលអាហ្នឹងឯងឈ្មោះថាចាំទទួលដំណើរសិលអានេះឧបមាដូចយើងមាននរណាគេដូចកាលអាត្មាមកញាតិញោមទៅទទួលមិនទៅពលានយន្តហោះមុនអាត្មាមែនទេមានអាត្មាចុះមកហើយណាញាតិញោមមិនចឹងទេណាណាហើយដូចរឿងដេកដឹងថ្ងៃអីថ្ងៃរះបាត់ហើយបានអញសិលនៅណាចេះណាហ្នឹងឈ្មោះថាមិនបានទទួលដំណើរសិលណាហ្នឹងហើយដល់ទៅអស់ទៅវិញនេះយប់ហ្នឹងចិត្តភ្លឺក៏យើងលើបមុនភ្លឺដែរព្រោះសិលហ្នឹងវាអស់អាយុវាពេលថ្ងៃរះថ្ងៃស្អែកអញ្ចឹងណាអញ្ចឹងយើងងើបមុនភ្លឺនមស្ការរហូតដល់ថ្ងៃរះទៅស្វែងគុំតាំងពីមុនហ្នឹងដល់ថ្ងៃរះសិលហ្នឹងអស់ហើយអស់អាយុសិលហ្នឹងហើយណាឈ្មោះតែសិលហ្នឹងទៅឲ្យដូចដល់ថ្ងៃទី17ហ្នឹងញាតិញោមជូនដំណើរអាត្មាទៅវិញអញ្ចឹងណាហ្នឹងហើយជូនទៅហ្នឹងមិនមែនអាត្មាឡើងយន្តហោះឲ្យបានជូនទេមែនទេវាជូនអាពេលអាត្មាមិនតាន់ឡើងយន្តហោះហ្នឹងឯងមែនទេហ្នឹងហើយហ្នឹងឈ្មោះថាជូនយល់ទេចឹងជូនដំណើរសិលជូនដំណើរសិលទៅវិញរបៀបថាដូចនៅអាឡោះអាល័យសិលអីចឹងណាចុះបើថ្ងៃរះស្អែកហ្នឹងថ្ងៃរះដល់ហើយបាននឹកឃើញឯណាឯណីសិលទៅបាត់របៀបថាដូចថ្ងៃស្មាទៅវិញហ្នឹងហើយហ្នឹងឧទាហរណ៍ថាអាត្មាឡើងម៉ោងប៉ុន្មានឧទាហរណ៍ឡើងម៉ោងណាម៉ោង12យប់ហ្នឹងហើយញាតិញោមក៏ណាហ្នឹងហើយបានងើបណាថាដេកពីល្ងាចសិនណាចាំឡើងទៅជូនឧទាហរណ៍ បាទទៅបាត់ហើយបានឧទាហរណ៍ទេអាហ្នឹងណាឧទាហរណ៍យល់រឿងសិលហ្នឹងជូនជូនអត់បញ្ហាអីទេអានេះគ្រាន់តែឧទាហរណ៍យល់ណាហើយខ្លាយខ្លួនជាបាសកបាសិកានេះវាមិនមែនសំខាន់ណាស់ត្រង់ដែលអាចារ្យនាំហៅថាហ្នឹងទេឲ្យតែយើងបង្អោនចិត្តថាយកពុទ្ធពធប្រសងជាទីពឹងទីរលឹកហ្នឹងបាសកបាសិកាហើយណាមិនបាច់ថាដល់មានស្អីស្អីប្រដាប់ប្រដាអញ្ជើញញាតិមិត្តស្អីស្អីហ្នឹងទេអាហ្នឹងក៏ជារឿងល្អដែរមិនជារឿងអាក្រក់អីទេដូចតែចាស់ចាស់បុរាណយើងធ្វើឲ្យមានពិធីទៅសំបីយើងឡើងផ្ទះក៏យើងមានពិធីដែរចុះបាននៅបរតនត្រ័យយើងមិនរៀបពិធីខ្លះទេឬណាក៏វាមានជាពិធីជប់លៀងអីមួយចឹងទៅយើងគិតថាជាថ្ងៃសំខាន់ប៉ុន្តែបើមិនអញ្ចឹងក៏បានស្ដាប់ធัวយល់បើយើងមើលសម័យព្រះសម្មាសម្ពុទ្ធអ្នកដែលទៅជាបាសកបាសិកាពេញសិទ្ធនឹងយ៉ាងម៉េចស្ដាប់ធัวយល់ព្រោះណាព្រះអង្គហើយដែលវាមិនដែលលឺនោះណាព្រោះណាដូចជាគេត្រួតប្រទីបក្នុងទីងងឹតឬក៏ដូចជាគេប្រាប់ផ្លូវដល់អ្នកវង្វេងឬក៏ដូចជាគេផ្នារបស់ដែលកាប់នឹងឲ្យផ្នាឡើងដោយសេចក្តីតែមនុស្សដែលមានភ្នែកនឹងមើលឃើញបបិទ្ធព្រះអង្គដែលចម្រើនសូមព្រះអង្គចាំនៅខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់នៅពុទ្ធពធប្រសង្ឃជាទីពឹងតាំងពីថ្ងៃហ្នឹងតទៅហ្នឹងទៅជាឧបាសកប៉ុណ្ណឹងប៉ុន្តែណាស់តែយើងវាអត់ចេះថាប៉ុណ្ណឹងបានលោកតាអាចារ្យនាំថាហ្នឹងទៅពិបាកឲ្យលោកតាអាចារ្យ50ដុល្លារទៀតមិនអីទេចែកនេះរស់ហ្នឹងចឹងណាឡើងយើងឃើញគុណតម្លៃសិលហ្នឹងសិលហ្នឹងមានការយល់មែនទេទៅសូម្បីហេតុនៃជីវិតហេតុនៃជីវិតគឺយើងអាចលះបង់ដើម្បីសិលញាតិញោមយើងមើលប្រវត្តិសម័យព្រះអង្គមើលចោល500នាក់ដែលនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធកស្សបៈចោលនោះធ្វើចោលនោះចោលមែនទៅនៅព្រៃនោះ500នាក់ម្ដងនោះចូលទៅលួចគេតាមតន់មនុស្សលើកគ្នាសឹងតែមួយក្រុងដេញតាមដេញតាមសម្រាប់អស់កន្លែងពួនរត់មកជួបភិក្ខុមួយអង្គភិក្ខុមួយអង្គបើដល់ថ្វាយគុំលោកបបិទ្ធលោកម្ចាស់សូមលោកម្ចាស់ជាទីពឹងរបស់ខ្ញុំកណ្ដាជួយខ្ញុំកណ្ដាផងហើយបានលោកថាមនាលញោមញោមទាំងឡាយបាសកទាំងឡាយធម្មតាវត្ថុជាទីពឹងក្រៃលែងដោយសិលអត់មានទេក្នុងលោកនេះលោកថាអញ្ចឹងណាវត្ថុជាទីពឹងក្រៃលែងដោយសិលជាងសិលអត់មានទេដូច្នេះអ្នកទាំងឡាយចូលមានសិល5ចុះបើចង់បានទីពឹងហើយនោះនឹកឈ្មោះសិល5លោកនិយាយវាមានឧបនិស្ស័យមកអញ្ចឹងលោកម្ចាស់ឲ្យខ្ញុំកណាមកខ្ញុំកណានឹងរក្សាឲ្យទី1ចេះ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 ទៅដល់ពុទ្ធពធប្រសង្ឃជាទីពឹងលោកផ្ដាំថាសិលនេះណាអ្នកទាំងឡាយត្រូវរក្សាឲ្យបានល្អទៅបានជាទីពឹងសូម្បីហេតុនៃជីវិតក៏ត្រូវលះបង់ដែរណាសូម្បីហេតុដែលថាត្រូវដាច់ជីវិតមកដល់ហើយអ្នកទាំងឡាយកុំបោះបង់សិលហ្នឹងអាហ្នឹងទៅសិលហ្នឹងប្រកែមែនក្រោយសាសិលហើយលោកព្រាមបដៅហើយអ្នកស្រុកមកតាមរោដាក់បុបបុបបុបកាប់ថ្មិលថ្មិលដាច់កអស់ចោល500នាក់ហ្នឹងអត់តនៅពិចារណាសិលងាប់ពេលហ្នឹងបដិសន្ធិក្នុងទេវលោកទាំងអស់នឹងឋានតាវតឹងទាំងអស់ពួកចៅហ្នឹងដោយមិនអាចរក្សាសិលស៊ូបដូរជីវិតហ្នឹងអស់ជីវិតទៅវាចាស់ចាស់ល្មមដែរហើយល្មមទៅហើយមានទៅស្ដាយអីប្រហែលហ្នឹងនោះទៅអាយុទៅនោះមកពុទ្ធធនដនៅតែក្នុងទេវលោកចៅហ្នឹងមកពុទ្ធធនដមិនអាចរាប់ឆ្នាំបានទេចុកទៅហើយកើតទេវតាទៀតអស់អាយុកើតទេវតាទៀតដល់សម័យពុទ្ធយើងនេះបានមកកើតជាមនុស្សតែនេះវានាំឲ្យទៅជួបសប្បុរសទៀតមកកើតនៅក្នុងតកូលអ្នកបងសំណាញ់មកបដិសន្ធិឆ្នាំជាមួយគ្នាទៀតញាតិធ្វើសម្លាញ់គ្នាទាំង500ទាំងទៀតពេលមួយទៅបងសំណាញ់បានអាត្រីត្រីថ្ពិនណាត្រីថ្ពិនហ្នឹងសកាដូចមាសដូចគេធ្វើពីមាសចឹងប៉ុន្តែត្រីហ្នឹងមាត់ស្អុយហើបមាត់មកគឺស្អុយពេញនគរមកមិនស្អុយល្មាក់ល្មមឲ្យតែហើបមាត់គឺស្អុយពេញនគរណាអញ្ចឹងមកត្រីហ្នឹងពេលនៅលើគោកអត់ហ៊ានហើបមាត់ទេគេចាប់បានទៅហ្នឹងទៅដល់ព្រះរាជាទៅបានអាត្រីល្អអញ្ចឹងអត់យកទៅលក់ទេយកទៅថ្វាយព្រះរាជាព្រះរាជាឃើញហេតុអស្ចារ្យហើយត្រីហ្នឹងវាហើបមាត់ចង់និយាយដឹងជាតិត្រីហ្នឹងដឹងជាតិទៀតគ្រាន់តែហើបបន្តិចមកគឺខ្ទប់ច្រមុះគ្រប់តែគ្នាអញ្ចឹងទៅព្រះរាជានាំ នាំយកទៅកលព្រះសម្មាសម្ពុទ្ធសួរហេតុផលហ្នឹងមិនបានត្រីនឹងមកស្អុយម្លេះសម្បោស្អាតបានព្រះអង្គថាត្រីហ្នឹងពីមុនធ្លាប់បួសអ្នកបួសហ្នឹងកើតប្រែតក៏រូបល្អដែរគណស៊ីដុំភ្លើងហ្នឹងកាលពីសម័យព្រះសម្មាសម្ពុទ្ធកាសបៈហ្នឹងបួសជាភិក្ខុរៀនចប់បត្រៃបិដកដល់តែចេះពេកទៅយកខ្លួនឯងជាធំដូចថាមើលទៅគ្មានអាណាដល់អញអញថាមិនក៏បានដែរនិយាយអាធัวថាមិនមែនធัวណាវិន័យថាមិនមែនវិន័យណាវិន័យហ្នឹងស្រេចតែលោកណាគឺលោកគេទទួលស្គាល់ថាលោកជាអ្នកចេះហើយនោះហ្នឹងហើយណាដែលលោកកប់ចិត្តហ្នឹងដឹងអីទៅធ្វើទៅបានណាខ្ទាស់ទៅវិន័យក៏លោកថាបានដែរណាហើយគេជឿថាអូបើពុទ្ធថាព្រោះលោកអ្នកចេះមួយប្រកាសចឹងទៅកើតមកមាត់ស្អុយស្ដាប់ប្រវត្តិខ្លួនឯងចឹងខឹងខ្លួន